ក្នុងវិស័យឯកជនទៅពួកការអប់រំខាងសាលារបស់យើងគឺបានរៀបចំនៅប្រព័ន្ធចែកការថ្មីមួយគឺការដាក់សារភាពដើម្បីស្រង់យករូបភាពរបស់ពួកគាត់នៅក្នុងថ្នាក់រៀនទៅបានបន្តសេវាអប់រំទៅឲ្យក្មេងៗដែលជាសិស្សរបស់ពួកគាត់ហើយចំពោះសិស្សទាំងអស់ទទួលបានការអប់រំដោយស្មារតីគ្នាប៉ុន្តែអ្វីដែលសំខាន់ចំពោះពួកគាត់គឺសាលារៀនជាយាមដល់ដើម្បីមានកបាត់ល្អៗនឹងការថែរក្សានៅគិនជួយរបស់គាត់ជាពិសេសចំពោះសិស្សដែលកូនរៀងខ្សោយអញ្ចឹងពួកគាត់មានការខ្វែងច្រើនប៉ុន្តែសាលារៀនមានតួនាទីមួយគឺអប់រំគាត់ផ្ដល់ដំបូន្មានគាត់ឲ្យរក្សាភាពជាឯកជនគាត់គាត់មានសិទ្ធិមានកាតព្វកិច្ចមានសិទ្ធិនៅរៀនមានជីវិតការទទួលបានការអនុផាគ្នាហើយក៏ទទួលបានច្បាប់ស្ដីពីការរក្សាភាពឯកជននិងកិត្តិយសរបស់គាត់ដែរ